សូមគោរពនឹងជំរាបសួរប្រិយមិត្តដែលតែងតែគាំទ្រលើ YouTube Stand Up Channel របស់យើងខ្ញុំចាស់ថ្ងៃនេះផងដែរសូមលើកយកព័ត៌មានពីរឿងនៅក្នុងប្រទេសកម្ពុជាយើងទាក់ទងទៅនឹងតារាស្រី Go ជីបនាំកូនស្រីខ្ជូតរបស់នាងមកលេងប៉ោយប៉ែតចាស់លោកអ្នកបានស្គាល់ពួកគាត់ទាំងពីរអ្នកនេះហើយគឺមានការភ្ញាក់ផ្អើលមែនទែននៅក្នុងបណ្ដាសង្គម Facebook ដែលពួកគាត់បានបង្ហាញពីភាពផ្អែមល្ហែមចា៎ដែលមានការចែក share បន្តគ្នាច្រើនផងដែរចា៎ភ្នំពេញកាលពីពេលថ្មីប៉ុន្មានម៉ោងមុននេះតារាស្រីនឹងពិធីការនីដ៏ល្បីនាងជប់ជីបបានធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលពេលបានឃើញនាងបង្ហោះរូបថតកូនស្រីនៅព្រំដែនប៉ោយប៉ែតចំពោះការមកដល់ប្រទេសកម្ពុជាជាមួយនឹងកូនស្រីដ៏គួរឲ្យស្រឡាញ់គឺមិនមានអ្នកណាដឹងទេថានាងមកពីពេលណាស្រាប់តែឃើញនាងបង្ហោះរូបថតមួយសន្លឹកហើយបែរជាសរសេរថាលីហើយប្រទេសកម្ពុជាបាត់ទៅហើយចា៎ក្នុងនោះអ្នកគាំទ្រដែលតែងតែស្រឡាញ់នាងក៏បានបង្ហាញអារម្មណ៍សោកស្ដាយនិងខកចិត្តមិនតិចផងដែរដែលមិនបានជួបនាងនិងកូនស្រីប៉ៅដោយផ្ទាល់ចា៎យ៉ាងណាមិញការមកដល់ទឹកដីកម្ពុជាលើកនេះនាងជប់ជីបហាក់ដូចជាប្រញាប់ទៅវិញខ្លាំងណាស់ហើយក៏ព្យាយាមមិនចង់ឲ្យអ្នកណាដឹងច្រើននោះទេរហូតទៅវិញទើបនាងបង្ហោះរូបចា៎ឥឡូវនេះព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2ទាក់ទងទៅនឹង Angelina Jolie កម្ពុជាបានផ្លាស់ប្ដូរជីវិតខ្ញុំបើគ្មានកម្ពុជាខ្ញុំក៏មិនអាចក្លាយជាម្ដាយម្នាក់ដែរចា៎តែអត្ថន័យនេះគាត់ចង់បានន័យថាយ៉ាងម៉េចនោះសូមតាមដានព័ត៌មានលម្អិតជាមួយនឹងខ្ញុំសៀមរាបតារាសម្ដែង Hollywood និងអ្នកដឹកនាំរឿងលោកស្រី Angelina Jolie បានបើកសម្ពោធជាលើកដំបូងនៅខ្សែភាពយន្តស្ដីពីរបបខ្មែរក្រហមនៅឯប្រាសាទអង្គរវត្តថ្ងៃសៅរ៍ម្សិលមិញក្រោមព្រះរាជអធិបតីដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះមហាក្សត្រនៃកម្ពុជានិងសម្ដេចម៉ែចា៎ថ្លែងសន្ទរកថាដ៏ខ្លីមួយ Angelina Jolie បានបញ្ជាក់ថាខ្សែភាពយន្តមានចំណងជើងថាដំបូងពួកខ្មែរក្រហមសម្លាប់ឪពុករបស់ខ្ញុំមិនមែនផ្ដោតសំខាន់ទៅលើភាពភ័យខ្លាចនៃសង្គ្រាមនោះទេក៏ប៉ុន្តែគឺដើម្បីបង្ហាញពីភាពអត់ធ្មត់សប្បុរសធម៌និងទេពកោសល្យរបស់ប្រជាជនខ្មែរលោកស្រី Jolie បន្ថែមថាខ្ញុំមិនអាចរកពាក្យមកបញ្យល់ថាវាមានន័យអ្វីសម្រាប់ខ្ញុំឡើយដូចជាការជឿជាក់ការរៀបរាប់ពីប្រវត្តិក៏ដូចជាប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាបានផ្លាស់ប្ដូរជីវិតខ្ញុំហើយបើគ្មានកម្ពុជាខ្ញុំក៏មិនអាចក្លាយជាម្ដាយម្នាក់ដែរនេះបើតាមសម្ដីតារាដ៏ល្បីរបស់ Hollywood Julie ចង់បញ្ជាក់ពីកូនប្រុសចិញ្ចឹមឈ្មោះ Maddox មានអាយុប្រមាណអាយុ15ឆ្នាំដែលបង្ហាញខ្លួននៅលើវេទិកាជាមួយនាងនៅមុខកម្មវិធីចាក់បញ្ចាំង Angelina Jolie បាននិយាយថាខ្សែភាពយន្តដំបូងពួកខ្មែរក្រហមសម្រាប់ឪពុករបស់ខ្ញុំដែលនាងជាអ្នកដឹកនាំរឿងដោយផ្ទាល់និងជួយឲ្យពិភពលោកស្វែងយល់ពីអ្វីដែលបានកើតឡើងនៅកម្ពុជាក្រោមរបបខ្មែរក្រហមបន្ថែមពីនេះទើបអំឡុងធ្វើសន្និសីទសារព័ត៌មាននៅក្នុងខេត្តសៀមរាបតារាសម្ដែងស្រី Hollywood រូបនេះក៏បានអះអាងដែរថានាងពិតជាមានមោទនភាពណាស់ចំពោះខ្សែភាពយន្តនេះហើយវាជារឿងដ៏អស្ចារ្យបំផុតនៅពេលដែលអ្នកសារព័ត៌មានសួរថាតើនាងមានគម្រោងដឹកនាំខ្សែភាពយន្តផ្សេងទៀតនៅប្រទេសកម្ពុជាដែរឬទេលោកស្រី Angelina Jolie ឆ្លើយថានាងកំពុងគិតគូររឿងនេះជាមួយដៃគូកម្ពុជារបស់ខ្លួនគឺលោកប៉ាន់រិទ្ធីខ្សែភាពយន្តដំបូងពួកខ្មែរក្រហមសម្រាប់ឪពុករបស់ខ្ញុំត្រូវបានផលិតឡើងដោយមានការចូលរួមពីសំណាក់ក្រុមអ្នកបច្ចេកទេសនិងសិល្បករកម្ពុជាក៏ដូចជាតួអង្គប្រជាជនធម្មតារួមជាក្រុមការងារដ៏ធំមួយដល់ទៅជាង 3,500 នាក់លោកស្រី Angelina Jolie បានលើកឡើងថាកម្ពុជាគឺជាប្រទេសកំណើតទី2របស់នាងខ្សែភាពយន្តដំបូងពួកខ្មែរក្រហមសម្រាប់សម្រាប់ឪពុករបស់ខ្ញុំបានចាប់ផ្ដើមថតនៅក្នុងប្រទេសកម្ពុជានៅចន្លោះពីខែវិច្ឆិកាឆ្នាំ2015ដល់ខែកុម្ភៈឆ្នាំ2016ហើយត្រូវបានថតទាំងស្រុងជាភាសាខ្មែរដោយមានការចូលរួមសម្ដែងពីសិល្បករខ្មែរជាច្រើនអ្នកដោយឡែករដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿសុគណាក៏បានថ្លែងសន្ទរកថាសម្ពោធរឿងនោះដែរ
ដោយលោកស្រីបានពិពណ៌ថាខ្សែភាពយន្តនេះគឺជាផ្នែកមួយនៃប្រវត្តិសាស្ត្រកម្ពុជាបាទទោះវាជាអតីតកាលដ៏ឈឺចាប់ប៉ុន្តែវាក៏ជាមេរៀនមួយផងដែរសម្រាប់យើងទាំងអស់គ្នាត្រូវរៀនសូត្រដើម្បីការពារសន្តិសុខនិងស្ថិរភាពមិនអាចកាត់ថ្លៃបាននៃប្រទេសកម្ពុជាដែលបានចាប់ផ្ដើមពីបាតដៃទទេបន្ទាប់ពីរបបខ្មែរក្រហមដួលរលំបើយើងចាស់បើតាមនាយមជ្ឈដ្ឋានមណ្ឌលឯកសារកម្ពុជាដែលរក្សាទុកឯកសារស្ដីពីប្រវត្តិសាស្ត្រខ្មែរក្រហមលោកឆាំយុថ្លែងប្រាប់សារព័ត៌មានខ្ជុំដូជប៉ុនថាមានផលិតកម្មអន្តរជាតិធំៗចំនួន3ដែលបានថតខ្សែភាពយន្តស្ដីពីរបបខ្មែរក្រហមចាប់តាំងពីរបបនេះបានដួលរលំនៅក្នុងឆ្នាំ1979ជាមួយនឹងប្រជាជនកម្ពុជាយ៉ាងហោចណាស់ 1.7 បានបាត់បង់ជីវិតចា៎ផលិតកម្មអន្តរជាតិទាំង3រួមមានខ្សែភាពយន្តវាលពិឃាតនៅរក9ជាន់និងដំបងពួកខ្មែរក្រហមសម្រាប់ឪពុករបស់ខ្ញុំលោកឆាំងយុបានលើកឡើងដូចនេះថារកខ្សែភាពយន្តទាំងនេះបានចូលរួមចំណែកក្នុងការគ្រប់គ្រងកិច្ចសន្ទនាឬការពិភាក្សារវាងក្មេងជំនាន់ក្រោយនិងមនុស្សចាស់ដែលពិតជាមានសារៈសំខាន់សម្រាប់កម្ពុជាយើងត្រូវតែរក្សាការធ្វើបែបនេះនិងស្វែងរកការពិតសូមជម្រាបថាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះបាទនរោត្តមសីហមុនីនិងព្រះមហារាជបិតារួមទាំងមន្ត្រីជាន់ខ្ពស់តំណាងរដ្ឋាភិបាលមន្ត្រីទូតនិងអ្នកចូលរួមសរុបជាង 1,500 នាក់បានយាងទៅព្រះរាជាអធិបតីភាពនិងចូលរួមនៅក្នុងពិធីចាក់បញ្ចាំងខ្សែភាពយន្តនេះដែលនឹងត្រូវចាក់បញ្ចាំងនៅតាមបណ្ដាខេត្តមួយចំនួនបណ្ដាប្រទេសដទៃទៀតនៅទូទាំងពិភពលោកការបញ្ចាំងភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំលើកទី1នៅខេត្តសៀមរាបចាប់ពីម៉ោង 6 ល្ងាចនាថ្ងៃទី19 ខែកុម្ភៈនេះលើកទី2មានទីតាំងក្នុងនោះគឺទីតាំងទី1គឺនៅ Indoor Arena និងនៅពហុកីឡដ្ឋានជាតិអូឡ িম্প ពិកចាប់ពីម៉ោង 6 ល្ងាចនាថ្ងៃទី21 ខែកុម្ភៈដែលខាងមុខនេះដែលមានការអញ្ជើញចូលរួមពីសំណាក់មហាជននិងតារាសម្ដែងខ្មែរក្នុងរឿងនេះដែលត្រូវបាននាង Angelina Jolie អញ្ជើញដោយផ្ទាល់ការដាក់បញ្ចាំងលើកទី3គឺនៅក្នុងខេត្តបាត់ដំបងនៅថ្ងៃទី23 ខែកុម្ភៈឆ្នាំ 2017 នេះចា៎នេះគឺជារូបភាពនៃការសម្ពោធរឿងផងដែរចា៎ដែលមានព្រះមហាក្សត្រចូលរួមផងដែរចា៎ចាឥឡូវព័ត៌មានទី2នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី3តាក់ទងទៅនឹងអេយ៉ារ៉ូណាល់ដូនិង Angelina Jolie ចូលរួមសម្ដែងក្នុងរឿងជាមួយគ្នានិយាយពីជនភៀសខ្លួនក្នុងសម័យសង្គ្រាមស៊ីវិលចា៎ទូគីបន្ទាប់ពីបានបង្ហើបប្រាប់អ្នកគាំទ្រពីមហិច្ឆតាចង់ក្លាយជាតារាសម្ដែងកាលពីឆ្នាំមុនកន្លងទៅនេះថ្មីនេះខ្សែប្រយុទ្ធសញ្ជាតិប៉ូទុយហ្គាល់ Cristiano Ronaldo ត្រូវបានផ្ដល់ឱកាសជាតំណែងតួឯកមួយក្នុងកម្មវិធីទូរទស្សន៍ភាគរបស់ប្រទេសទូគីដែលនិយាយពីជនភៀសខ្លួនក្នុងសម័យសង្គ្រាមស៊ីវិលដោយក្នុងនោះក៏មានតារាល្បីហូលីវូដអ្នកនាង Angelina Jolie ចូលរួមសម្ដែងផងដែរខ្សែប្រយុទ្ធឆ្នាំរកនេះនឹងចូលរួមសម្ដែងក្នុងរឿងដែលមានចំណងជើងថា Hayat Khoprusu គឺជាប្រភេទរឿងភាគដែលនឹងត្រូវចាក់បញ្ចាំងតាមទូរទស្សន៍របស់ប្រទេសទូគីតំបន់មជ្ឈិមបូព៌ានិងតំបន់អាមេរិកឡាទីនចា៎រឿងនេះផងដែរនិយាយអំពីក្រុមគ្រួសារមួយរបស់ជនជាតិសេរីដែលធ្វើការព្យាយាមរត់គេចពីសង្គ្រាមស៊ីវិលក្នុងនាមជាជនភៀសខ្លួនហើយចំពោះគម្រោងក្នុងការថតវិញនឹងចាប់ផ្ដើមក្នុងខែមេសាខាងមុខនេះនៅព្រំប្រទល់ប្រទេសសេរីផ្ទាល់តែម្ដងអ្នកដឹកនាំសម្ដែងរឿងលោក D-League បានបញ្ជាក់ឲ្យដឹងថាពួកយើងនឹងចាប់ផ្ដើមថតនៅដើមសប្តាហ៍ទី1នៃខែមេសារឿងភាគរបស់កម្មវិធីទូរទស្សន៍នេះនឹងផ្ដោតសំខាន់លើក្រុមគ្រួសារដែលជួបការលំបាកក្នុងសម័យសង្គ្រាមហើយព្យាយាមរត់ភៀសខ្លួនចា៎អ្នកដឹកនាំបានបន្តទៀតថាខ្សែភាពយន្តភាគនេះនឹងចូលរួមសម្ដែងដោយតារាល្បីៗជុំវិញពិភពលោកក្នុងនោះមានដូចជា
តារាបាល់ទាត់ Cristiano Ronaldo តារា Hollywood អ្នកនាង Angelina Jolie និងអ្នកនាង Nancy Aram ជាដើមចាស់គួរបញ្ជាក់ថាការចាប់អាជីពជាតារាសម្ដែងនេះគឺជាបំណងប្រាថ្នារបស់ Ronaldo នៅពេលដែលកីឡាកររូបនេះចូលនិវត្តន៍ពីបាល់ទាត់ក្នុងនោះ Ronaldo ធ្លាប់និយាយថាខ្ញុំចង់រៀនសម្ដែងពីតួអង្គល្បីៗឲ្យបានច្រើនដូចនេះខ្ញុំនឹងអាចចាប់យកវានៅពេលដែលខ្ញុំសម្រេចចិត្តឈប់លេងបាល់ចាឥឡូវព័ត៌មានទាំង3ថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិយមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំចាប្រសិនបើមានពាក្យពេចន៍សម្ដីទៅណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសផងប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗប្លែកៗក្តៅៗហើយទាន់ហេតុការណ៍នោះសូមជួយ Subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចាសូមអរគុណសូមជម្រាបលា